ជំរាបសួរបងប្អូនទាំងអស់គ្នានេះជាករណីចោះយកឌីសឆ្អឹងកងចង្កេះដោយអង្គដូស្កូប UVE បងប្អូននេះជាករណីមួយដែលជាករណីកើតទៅលើប្អូនប្រុសម្នាក់ដែលមានទម្ងន់ធ្ងន់បងប្អូននេះសញ្ញាសួរហ្នឹងគឺជាខ្លាញ់របស់គាត់ណាបងប្អូនដែលខ្ញុំដាក់សញ្ញាសួរហ្នឹងគឺមានន័យថាវាជ្រៅណាស់វាស្បាក់ខ្លាញ់ហ្នឹងវាក្រាស់ណាស់ព្រោះគាត់មានទម្ងន់ជាង100គីឡូបងប្អូនអញ្ចឹងពេលដែលគាត់មកពីគ្រូជាមួយក្រុមគ្រូពេទ្យយើងត្រូវរកវិធីសាស្ត្រណាដើម្បីវះកាត់ជូនគាត់ដើម្បីឲ្យគាត់បានទទួលផលលទ្ធផលល្អបងប្អូនកាលណាយើងចាស់ជាង UVE យើងចាស់មានរុន2យើងបើកស្បែកប្រហែលជាកន្លះសង់ទីម៉ែត្រដើម្បីសុកឧបករណ៍ចូលចឹងយើងបើកពីប្រឡោះដើម្បីសុកឧបករណ៍ចូលហើយចំពោះករណីដែលវះបើកហ្នឹងបងប្អូនកាលណាយើងបើកស្បែកធំនេះបងប្អូនបើកស្បែកបើសិនជាយើងបើកស្បែកប្រហែលជា7ទៅ8សង់ទីម៉ែត្រដែលយើងចូលហើយយើងមានការកាត់សាច់ដុំកាត់ឆ្អឹងឲ្យច្រើនបងប្អូនអញ្ចឹងបានក្នុងករណីគាត់យើងជ្រើសរើសវិធីវះកាត់ឲ្យចោះបងប្អូនឧបករណ៍ដែលខ្ញុំសោកចូលហ្នឹងប្រវែងវា2តឹកបងប្អូនអញ្ចឹងសោកចូលអស់ហ្នឹងគឺក្នុងសាច់គាត់ហ្នឹងគឺ1តឹកកន្លះហើយដើម្បីទៅដល់ឌីសហ្នឹងបងប្អូនអញ្ចឹងវាជ្រៅណាស់អញ្ចឹងបងប្អូនដឹងស្រាប់ហើយករណីវះបើកស្បែកធំយើងកាត់សាច់ដុំកាត់អីអញ្ចឹងការជាពីមុខរបួសគឺវាត្រូវការចំណាយពេលយូរវាបាត់បង់ឈាមច្រើនវាឈឺក្រោយវះនឹងដែរអញ្ចឹងកាលណាវះចោះកាលណាមុខរបួសតូចគាត់ក្រោយការវះកាត់គាត់អន់ឈឺច្រើនហើយរបួសឆាប់សះហើយបាត់បង់ឈាមក៏តិចដែរហើយគាត់ឆាប់វិលទៅរកសារភាពប្រកបដីវិញលឿនបងប្អូននេះជារូបនៅក្នុងកំឡុងពេលវះកាត់ហ្នឹងបងប្អូននេះយើងតាមពិតអានេះជាការវះកាត់ហើយខ្ញុំបានដកឌីសនឹងចេញហើយបងប្អូនឃើញប្រហោងហ្នឹងឯងអាប្រហោងហ្នឹងគឺជាកន្លែងដែលឌីសដែលវាលៀនហើយយើងយកឌីសដែលលៀននឹងចេញហើយក៏យើងទៅយកឌីសខាងក្នុងបន្ថែមទៀតដើម្បីធានាថាក្រោយការវះកាត់គឺมันមានការលៀនឌីសមកកន្លែងដើមនឹងវិញទេបងប្អូននេះជារូបភាពក្រោយការវះកាត់គឺមានការចោះនៅពីរុនហ្នឹងបងប្អូនហើយទូចទេប្រហែលប្រវែងកន្លះសង់ទីម៉ែត្រ2រុនបាទអញ្ចឹងចំពោះករណីគាត់ការវះកាត់ដោយចោះនៅលើមនុស្សដែលធាត់គឺវាមានប្រសិទ្ធភាពខ្ពស់បាទអរគុណបងប្អូនអរគ្នា